ោះសិនកាលណាខ្ញុំយកផ្លៃទៅជូតម្ចាស់បងរបស់ខ្ញុំប្រកាសជាបាត់បង់នៅជាអាយុជីវិតចាស់ជាមិនខានពិធីបយ៉ាគឺយកអណ្ដាតទៅលិតទៅក្នុងបងរបស់ខ្ញុំផុតទៅពីគ្រោះថ្នាក់បាទខ្ញុំមិនដែលម្ចាស់បងរបស់ខ្ញុំបាត់បង់ជីវិតនោះទេខ្ញុំទៅតែយកអណ្ដាតរបស់ខ្ញុំទៅលិតដើម្បីសម្បត្តិនៃជាមសតសេរពឹសពីវងភេត្រារបស់ម្ចាស់បងរបស់ខ្ញុំពេលយើងមិនលោកឯងធ្វើយ៉ាងនេះមែនទេជាអក្យមហេសីរបស់អញឯងមកណិតណិតគៀកកាយហើបលិតបីបំធ្លំធ្លាក់ចំពោះអក្យមហេសីបែជាឯងថានេះគឺជាការការពារឃុំក្រងមើលថែចំពោះម្ចាស់បងឯងមែនទេអត់ទេព្រះជន្ទិតទៅបងក្រាប់ទូលទូលប្រាប់មកគង់វាកំណត់ទេក្រាប់ទូលស្រីវងថ្ងៃនេះបើសិនណាជាអនុជមិនព្រមនិយាយការពិតប្រាប់ដល់ម្ចាស់បងទេឯងត្រូវដឹងថាទោះទោះរបស់ឯងយ៉ាងណាទេទោះទោះរបស់ឯងត្រូវប្រហារជីវិតឬម្ចាស់បងអត់ទេប្រាប់ឯងលើម្ចាស់បងប្រាប់ឯងលើក៏មានសវណ្ណឯងបាត់នេះឯងក្រាបទូលខ្ញុំម្ចាស់ជឿថាម្ចាស់បងក៏អត់បានធ្វើរឿងស្មោកធ្វើបាត់នេះទេណាប្រាប់ឯងលើទោះប្រាប់មកមិនអត់ថានិយាយស្ដីបានទេក្រាបទូលម្ចាស់បងបាសិនកណ្ដាទូប្រាប់បង្គំនិយាយទៅទូប្រាប់បង្គំប្រកាសជីទេខ្ញុំមិនអាចហាស្ដីនិយាយបានទេមហាសៃអូនម្ចាស់អូនម្ចាស់បងឲ្យទូប្រាប់បង្គំគិតយ៉ាងដូចមិនដែរបងនឹងថាប្អូនពិតជាអត់មានកំណត់បំពេញលើបងនោះទេប៉ុន្តែអូនត្រូវតែទូទ
្វាយការពិតឲ្យម្ចាស់បងត្រង់ជ្រាបមិនមែនឲ្យម្ចាស់មានមានបន្ទូលមកមហាសីអូណាឲ្យបងធ្វើយ៉ាងណាយ៉ាមហាសីអូពេលនេះឲ្យម្ចាស់បងលោកអាសោតអូតូជាមួយនឹងព្រមៀតតាបៃតាឯងគឺជាពូជពងឆៃយៈវងអត់ពីព្រមៀតតាបៃតាទៅមានម្ចាស់មាននឹងប្រពេតឡាហើយលោកបានជួយមើលការខ្លះខ្នែងដើម្បីឲ្យឆ្លងរាជការពីរះការពីទឹកដីមហានគរបងមនុស្សស្មានថាថ្ងៃនេះអូនបែរជាប្រព្រឹត្តប្រមាថការទៀនចំពោះបងយ៉ាងនេះសោះឥឡូវនេះបងຕົកពេលឲ្យឯង15នាទីឯងត្រូវតែមានព្រះជាអង្គការមកគាល់បងបើពំនោះទេអូនត្រូវដឹងថាបើបងមិនដាក់ទោសទណ្ឌអីទេរាជទាំងឡាយមន្ត្រីនៅក្នុងព្រះរាជវាំងគេប្រកាសជាសាច់ចំអត់ដល់បងហើយគេនឹងមិនគោរពច្បាប់នៅក្នុងទឹកដីមហានគររបស់យើងទៀតទេដូច្នោះរឿងរ៉ាវនេះយ៉ាងម៉េចអូនត្រូវតែមានព្រះជាអង្គការគាល់បងមកលើកទេបាត់មែនហើយម្ចាស់មីសូមម្ចាស់មីមានសវណ្ណ័យមកក្រាបទូលខ្ញុំនឹងជួយអង្គព្រះបិតាលោកមិនទាន់មកចាំបងមហាសីអូអូព្រះស្វាមីពេលនេះបកកណ្ណាដែលបងហាស្ដីនិយាយអូនណា
យឃ្លាតអំពីអូនហើយអត់ទេមកចាប់បងចុះហេតុអ្វីមកលឹកលែងទោសកំហុសទាំងនេះឲ្យទូព្រះបង្គំម្ដងទៅក្រាបទូលកុំឲ្យទូព្រះបង្គំនិយាយអីមិនបានចេះដាច់ខាតអូនត្រូវតែនិយាយប្រាប់អងមករឿងរ៉ាវយ៉ាងម៉េចដែលអូនបានទៅថើបនៅភ័ក្ត្រានៃអគ្គមហេសីរបស់បងយ៉ាងនេះនេះអ្ហ៎បាទទឹកដីបរិយនគរទាំងមូលហើយទូព្រះបង្គំជាអ្នកចេះតម្រិះវិជាការទាំងឡាយបើសិនជាទូព្រះបង្គំនៅក្នុងទឹកដីបរិយនគរគ្មានតត្រូវណាដែលហ៊ានឈ្លានពានមកយកទឹកដីរបស់ទ្រង់នោះទេប៉ុន្តែពេលនេះបើសិនជាគណៈអត់ពីទូព្រះបង្គំទៅមកចាប់បងទៅតែថែរសានៃអាណាប្រជានោះនេះព្រមទាំងទឹកដីនៃជុំវិញមហានគរនេះឲ្យបានគង់វង្សទូព្រះបង្គំទូព្រះបង្គំបានប្រយុទ្ធជាមួយនឹងកំហែងថ្មដាហើយបានសម្លាប់អាកំហែងថ្មដានៅកណ្ដាលព្រៃវាក៏បាននឹងសរជាតិជាសត្វអសេរពឹសវាចូលក្នុងមហាដំណាក់របស់ម្ចាស់បងម្ចាស់បងអាទូព្រះបង្គំឃើញសត្វអសេរពឹសក៏យកប្រខ័ណ្ឌទៅកាប់លោហិតរបស់សត្វអសេរពឹសក៏បានប្រឡាក់លើវងភក្ត្រារបស់ម្ចាស់បងបកណាទូព្រះបង្គំយកដៃទៅជូតទ្រង់ប្រកាសជាបាត់បង់នៃអាយុជីវិតមានតែផ្លូវបយ៉ាងតែប៉ុណ្ណោះមានតែយកអណ្ដាតទូព្រះបង្គំយកទៅលឹកតែប៉ុណ្ណោះទើបនឹងម្ចាស់បងនៅរស់រានមានជីវិតទៅវិញអូយពេលរឿងយ៉ាងនេះមែនទេមិនក៏អូនមិននិយាយប្រាប់ផងពីមុនមកហ៎ម្ចាស់បងទូព្រះបង្គំក្តៅណាស្រីបងទូព្រះបង្គំគ្មានកំណត់បែបនេះទេស្រីបងអូនទេអូនយ៉ាងម៉េចម៉ែទេអូនបងស្រីទៅហេហេមិនកូនយ៉ាងនេះទៅវិញអាស្រីបងស្រីអូនអេពុទ្ធោស្រីបងស្រីបងអូនខ្លាចទៅជាទាំងសិលាហើយស្រីបងបងមិននឹកខ្លាចថាតើចុះចេះរឿងរស់របស់បងឲ្យអូនខ្លាចទៅជាថ្មដាយ៉ាងនេះទេបងមិនបាននឹងឲ្យបងសុខទោសអូនបងគិតយ៉ាងណាទៅអូនបងគិតយ៉ាងណាទៅមិនចាំពីខ្លាចជាថ្មឲ្យក្រាបទូលមានតែពីរអ្នកបងប្អូនអំណរតទៅអូនត្រង់រីចុះឯអីពេលនេះកម្មអកុសលអីអូនមកអាយជាយ៉ាងនេះស្រីវងបងស្ដាយបងស្ដាយណាស់មើលតែសក្កោជីវិតរបស់បងស្ដាយណាស់អើយស្ដាយណាស់អើយស្រីវងទេបងមិនគួរ
យ៉ាងនេះណាយ៉ាងទៅពីសម្លេងព្រះអង្គមិនទូលទេព្រះអង្គតែជោគជាម្ចាស់បុកស្ដាយណាស់ស្ដាយណាស់អើយស្ដាយណាស់អើយហើយឡាយអើយបងបងមិនឯងគូឡាយអូនឯងអូនវិញយ៉ាងនេះអូនជាម្ចាស់ធ្វើយ៉ាងម៉េចទៅព្រះស្វាមីមានព្រីអង្ការអូនឯងអូនបងបងស្ដាយណាស់តែបងចេះនឹងគ្រូបងមិនដកស្មាត់ខ្លាចយ៉ាងទេអូម្ចាស់ណាបងអើយអូអើយឲ្យអូនធ្វើយ៉ាងណាអូនមិនជាបងស្ដាយណាស់បងស្ដាយបងស្ដាយអូនហើយអូនព្រះស្វាមីយើងធ្លាប់រួមរស់នៅជាមួយគ្នាធ្លាប់កាលដើមឡើយនៅពីក្មេងអូនអើយនៅជាមួយមាតាបិតាយើងរស់នៅក្រោមការគ្រប់គ្រងការសុខសាន្តនៅក្នុងព្រះមរតកវាំងអូនពុំដែលមានមងសៅអ្វីចំពោះបងទេតែឥឡូវនេះអូនខ្លាចទៅជាថ្មដាហើយអូនខ្លាចទៅជាថ្មដាហើយព្រះអង្គម្ចាស់តើគិតយ៉ាងម៉េចទៅតើជួយព្រះអង្គយ៉ាងម៉េចទៅព្រះអង្គម្ចាស់ស្រីបងស្រីបងអូននិយាយប្រាប់បងមកស្រីបងអូននិយាយមកមកចូលទៅ
ាស់ជួយព្រះអង្គចឹងមិនទេព្រះស្វាមីតើអង្គជាម្ចាស់ជួយព្រះអង្គចឹងមិនទេខ្ញុំមិនចាំមិនយល់ទេព្រះអង្គចឹងតើបាត់ជាព្រះអង្គមិនឆ្លើយប្រាប់ស្រីមកមិននិយាយស្ដីបងអើយថាបាយពីអូនណាអត់ជាមិនចាំជួយប្រអប់យ៉ាងម៉េចអូយខ្ញុំមិនចាំធ្វើធម្មតាអស់អូយជីវិតមិនណាអូនព្រួយបារម្ភណៃក្នុងចិត្តណាព្រះស្វាមីអង្គជាម្ចាស់ធ្វើយ៉ាងណាลายจีบธมอดาเอาอ้อนกัดยางนาในปรบงาชีวาอังอาเทวนามองอายที่ไงนาลายจีบมนุกโลជាព្រះអង្គមិនឆ្លើយជាមួយនឹងខ្ញុំម្ចាស់មកព្រះអង្គឆ្លើយហើយព្រះអង្គដឹងខ្លួនឯងថាបើគាត់ជាខ្លាចជាថ្មអញ្ចឹងតើមកជាព្រះសាមីផ្ដែផ្ដាំជាមួយនឹងខ្ញុំម្ចាស់ទេព្រះសាមីវិជ័យយើងជាព្រះមនីអិសីជាសម្ដេចព្រះគ្រូសេរីវង្សពេលនេះនគររបស់កំពុងតែមានទុរភិក្ខហើយមានតែសេរីវង្សមួយតែប៉ុណ្ណោះដែលអាចមានស្នាដៃទប់ទល់នឹងសត្រូវហើយការពារនឹងទឹកដីបរិយនគររបស់ឯងបានពេលនេះសេរីវង្សខ្លាយទៅជាទៀងសិលាហើយបើសិនជាឯងចង់ឲ្យសេរីវង្សខ្លាយ
ទៅជាមនុស្សវិញលុះត្រាតែឯងយកលោហិតសាច់ឈាមរបស់ឯងដើម្បីស្រោចលើរូបរាងកាយសេរីវង្សនោះសេរីវង្សនឹងក្លាយទៅជាមនុស្សវិញកុំភ្លេចឯងត្រូវតែយកឈាមរាជបុត្រីរបស់ឯងយកមកស្រោចទៅលើខ្លួនរបស់សេរីវង្សគេនឹងក្លាយទៅជាមនុស្សវិញយើងលះហើយយើងលះហើយអេទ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 េព្រះស្វាមីចុះហេតុអ្វីក៏ព្រះអង្គស្រែកផ្អើលពេញព្រះនគរបែបនេះនេះនៅក្នុងព្រះដំណាក់សិលាភ័យណាទាំងអស់ភញាក់ផ្អើលគ្រប់តែគ្នាតែម្ដងមិនរើសអ្វីមែនទេក្រាបទូលមហេសីថ្លែងដងចិត្តអងបងបានផ្ទុំលក់អំបញ្ញមិញនេះបងបានសុបិននិមិត្តអក្រក់ណាស់សុបិនអក្រក់បងបានសុបិននិមិត្តអក្រក់ណាស់អូនឃើញឃើញអ្វីទៅព្រះអង្គគេមកពុះទ្រូងរូងយកខ្លាំងប្រមាត់របស់បងហើយនឹងអូនអូនហើយទេបងមិនអាចធ្វើកើតទេកូនទ្រូងរងយកខ្លាំងនោះជាអ្វីទៅសូមព្រះស្វាមីព្រះអង្គមានព្រះបន្ទូលឲ្យខ្ញុំម្ចាស់យល់ផងអូនហើយអូនគេមកឆក់យកបេះដូងអូនហើយនឹងបងហើយក្នុងនៃមហាតម្លាក់
អូនអើយឃើញអីសៃមកបានគង់ពលចំពោះបងខាបើសិនណាជាចង់បានស្រីវងរួចរស់មានជីវិតក្រុងរាជមហានគររបស់យើងនោះតើតែបងហើយនឹងអូនត្រូវតែហ៊ានលះបង់ហ៊ានធ្វើពលិកម្មគ្រប់បែបយ៉ាងដើម្បីស្រីវងហើយអីសៃមួយអង្គនោះក៏បានសោកបញ្ជាក់ប្រាប់បងថាមានតែកូនយើងមួយទេដែលជាព្រះរាជបុត្រីរបស់យើងត្រូវតែធ្វើគុតកូនស្រីរបស់យើងដើម្បីយកឈាមទៅស្រោចស្រពលើស្រីវងទៅស្រីរួមរស់រៀងមានជីវិតទៅអូនសម្រាប់បុត្រីរបស់ខ្លួនឯងអត់ទេបុត្រីចង់ទេបុត្របញ្ញាបាត់នៅក្មេងណាបាត់មិនតន់ចង់ស្លាប់ទេ
ដាបុត្រីបិតាលោកមេតោកណ្ដាលថ្លៃពិសេសអូនរបស់ខ្ញុំរត់លឿនណាស់អូទេវតាលោកអើយបើសិនណាជាខ្ញុំធ្វើកត់កូនស្រីរបស់ខ្ញុំហើយនោះយកឈាមទៅស្រោចលើស្រីវងដែលត្រូវជាព្រះអនុជហើយមិនរួចរស់ជីវិតឡើងវិញនោះនោះលោកមេតោខ្ញុំនឹងប្រកាសជាធាតកសម្រាប់កូនរបស់ខ្ញុំហើយកូនអើយដើម្បីរីកដើម្បីសេចក្តីសុខនៃមហានគរបិតានឹងត្រូវលះបង់កូនដើម្បីស្រោចស្រង់នៅទឹកដីអស់រីកទាំងឡាយបានសុខកូនអើយកូនកុំខឹងនឹងបិតាលោកមេតោធ្វើដំណើរទៅមុខទៀតអោះមកសានដែលគេទីស្ងប់ស្ងាត់ពុំមានមនុស្សម្នាណាមកដល់ទីនេះទេបុត្របិតាបុត្រីបិតាកូនឲ្យកូនកូនទៅឯណាកូនភ្លាក់ខ្លួនពួនអាថ្មទីណាបិតារកកូនមិនឃើញទេហើយចុះអីមិនក៏កូនកិច្ចyou
ាពៅពុតបៃតាលាព្រៃធំយ៉ាងនេះបៃតារកឯងឯណាឃើញកូនចុះហេតុអីកូនលាក់ខ្លួនពួនអាត្មាពីបៃតាយ៉ាងនេះកូនអើយបើគ្មានកូនទេទឹកដីមហានគររបស់យើងព្រមទាំងរាជនិងព្រះម្ចាស់ពីរបស់ឯងនឹងត្រូវចូលទីសវណ្ណគតអត់មានវិលត្រឡប់មកវិញទេកូនអើយបៃតាពុំដឹងចិត្តយ៉ាងម៉េចទេបើដីដាសម្លាប់ឯងហើយមិនបានសម្រេចផលដូចក្តីប្រាថ្នារបស់បៃតានោះបៃតានឹងសោកស្ដាយអស់មួយជីវិតបៃតានឹងខ្លាចជាធាតកោមួយរូបសម្លាប់រាជបុត្រីរបស់ឯងបុត្របៃតាបុត្របៃតាកូននៅឯណាអីអើយដានជើងមិនក៏ដានជើងនេះបែរជាឡើងមកពីអណត់អស្រះយ៉ាងនេះទៅវិញអូបៃតានឹកឃើញហើយកូនឆ្លាតណាស់ដានជើងដែលកូនដើរថយក្រោយដើម្បីចុះលាក់ខ្លួនពួនអាត្មាក្នុងស្រះឈូកនេះបំភាន់ភ្នែកបៃតាដើម្បីជាសញ្ញាថាកូនបានឡើងពីទឹកមកវិញហើយតាមពិតឯងស្លាប់ណាស់ឯងចូលលាក់ខ្លួនពួនអាត្មាក្នុងស្រះឈូកដើម្បីគេចអំពីសេចក្តីស្លាប់ខ្លាចបិតាសម្លាប់កូនកូនអើយកូនចេះណាស់គ្មានណាល្អជាងកូនរបស់ខ្ញុំទេក្នុងលោកនេះតែដើម្បីព្រះចិត្តកាច់ដើម្បីទឹកដីមហានគរកូនអោយបិតាសុំទោសបុត្រីបុត្រីពៅបៃតាបុត្រអើយកូននៅឯណាកូននៅឯណាក្រកឡើងមកកូនបៃតាមកដល់ហើយមិនក៏ឯងលាក់ខ្លួនពួនអាត្មាយ៉ាងនេះទៅអីត្រឡៃអើអូនអើយបុត្រីបៃតាក្រកឡើងមកកូនជួបបៃតាម្លេចក៏លាក់ខ្លួនពួនអត្មាកូនអើយបៃតាមករកកូនចេញមកហើយមែនទេបុត្របៃតាមកសម្លាប់ខ្ញុំឲ្យក្រាបទូអត់ទេបៃតាឯណាបៃតាឯណាមកសម្លាប់កូនរបស់ឯងនោះបៃតាស្រឡាញ់កូនណាស់ព្រះបៃតាខ្ញុំខ្លាចខ្ញុំរត់ចេញពីព្រះនគរក
មន័យរបស់ព្រះបិតាចង់សម្លាប់ខ្ញុំយកឈាមរបស់ខ្ញុំមែនទេព្រះបិតាអត់ទេក្នុងលោកសន្តិវិទ្យនេះបិតាមានតែកូនមួយអង្គគត់ដែលជាកែវភ្នែកដែលជាដួងវិញ្ញាណមួយដ៏ល្អប្រពៃសម្រាប់ជីវិតបិតាបិតាមិនអាចធ្វើគត់កូនបានទេបិតាស្រឡាញ់កូនណាស់មួយឆាកជីវិតបិតាថ្មីថ្មិតតែបិតាអត់មានព្រះជាបុត្រាបិតាមានព្រះជាបុត្រីតែជាបុត្រសំឡប់ចិត្តបិតាមានតែមួយអង្គគត់ឈប់ព្រះកន្សែងឆោយសោកទៅកូនគិញកើឲ្យភ្លើងបិតាមកបិតាបំពេកូនឬទេព្រះបិតាធ្វើសន្យាជាមួយនឹងបងថាព្រះបិតាឈប់ធ្វើឲ្យបុត្រភ័យទៀតណាក្រាបទូលបាទបាទបាទបិតាមកធ្វើអីឯងទេលើកទេកូនណាបងកូនគេងមកបិតានឹងបំពេកូនណាលើកទេអូដេកដេកកើភ្លើងបិតាមកកូនកូនបិតាគេងទៅណាកូនណាបិតាបំពេលើកទេបិតាអើយ
ព្រោះតែបិតាលួងលោមកូនបន្តិចកូនអត់មានភ័យខ្លាចត្រអើអ្វីចំពោះបិតាកូនបានផ្ទំលក់ស្កប់ស្កល់លើផ្លូវបិតាពុំមានភ័យខ្លាចអ្វីសោះព្រោះតែកូនទុកចិត្តថាបិតាគឺជាបិតារបស់កូនតែកូនអត់ដឹងទេថាបន្តិចទៀតនេះបិតានឹងធ្វើគុតអើយដើម្បីយកលោហិតទៅស្រោចស្រពទៅលើម្ចាស់មីកូនណាអត់បិតាសុខទោសបើជាតិក្រោយមានបិតទុកសុំអោយបិតាហើយនគរធ្វើជាបិតានឹងព្រះជាបុត្រីតទៅទៀតបិតាសុំទោសនគរណាបិតាមិនចង់ធ្វើយ៉ាងនេះទេតែនេះគឺជាភារកិច្ចកូនអើយអោយបិតាសុំទោសលោកបិតាលោកកប្រខណ្ឌយកមកឲ្យខ្ញុំប្រខណ្ឌរីបន្តិចទៀតនេះអ្នកនឹងខ្លាចតែជាធាតកជាមួយខ្ញុំហើយអ្នកនឹងត្រូវសម្លាប់កូនស្រីរបស់ខ្ញុំដើម្បីយកលោហិតយកទៅសោកសោកទឹកដីមហានគរនរិះទាំងឡាយបើសិនណាជាមិនបានរួចបំងវិញនោះខ្ញុំនឹងត្រូវសោកស្ដាយអស់មួយជីវិតជាជាមិនខានទេវតាលោកអើយទេវតាមួយមើលលោកធាតតែខ្ញុំដាច់ចិត្តសម្រាប់កូនរបស់ខ្ញុំនេះសូមឲ្យខ្ញុំយកលោហិតនេះទៅស្រោចស្រពបានរួចបំងរបស់ខ្ញុំតែបងប្រាថ្នាបើពុំដូចនោះទេខ្ញុំនឹងត្រូវចូលទីស្វាត់គាត់ដូចកូនខ្ញុំជាជាមិនខានបាច់កូនបានសុខហើយកូនបានផ្ទំលក់ហើយលក់រហូតលក់អត់មានថ្ងៃបិលត្រឡប់កូនទុំចុះទុំចុះកូនស្រីទុំចុះណាកូនណាបិតាលាឯងហើយបិតាលាហើយExcite some time
បែបណាអូអូទេវតាបដិមណាប្រឡៃខ្ញុំទៅស្រួលកុំអោយកពប់លហិតកូនរបស់ខ្ញុំលេទេគណៈថ្លៃពិសេសព្រះអង្គក៏ប៉ុន្តែទូព្រះបង្គំពិតជាមានការសោកស្ដាយទៅដល់ព្រះនាងទៅមិនទាន់នឹងគ្រប់អាយុ18ឆ្នាំផងក៏ប៉ុន្តែត្រូវចូលសោយព្រះព្រះទីបង្គត់បាត់ទៅហើយខ្ញុំស្ដាយណាស់Bye.
មិនធ្វើយ៉ាងនេះណាកូនអើយមានទុកខ្លីសូមលោកជួយថែរក្សាកូនស្រីរបស់ទូព្រះបង្គំជាខ្ញុំកេលណាដែលរួចនៅព្រះរាជកិច្ចទាំងឡាយនឹងបានសម្រេចដូចបំណងផងប្រាថ្នាទឹកដីនគរនឹងបានសុខពុំមានទុក្ខកង្វល់អ្វីនោះខ្ញុំនឹងទៅធ្វើប្រាសាទមួយឲ្យធំហើយចំណាយធ្វើទីលានឲ្យស័ក្តិសមដែលជាមលុកទៅឆៃក្នុងទីព្រៃភ្នំថ្មសានជាឋានបរមសុខនៃចំពោះកូនស្រីរបស់ខ្ញុំឲ្យគេនឹងបានសោកសុខរស់នៅស្ងប់ទៅខាងបរិលោកកុំឲ្យមានទុក្ខសោកដូចនៅក្នុងជាតិនេះទៀតកូនហើយបិតាសូមផ្សងសច្ចាថាបើសិនណាជាតិអមរមានដូចពិតក្នុងលោកសន្តិវិធនេះបិតានឹងប្រាថ្នាឲ្យកូនកើតជាមួយបិតាបិតានឹងមើលថែកូនរហូតដល់កូនបានធំធាត់ពុំមានទុកកង្វល់ដូចជាតិនេះទៀតទេមកលោកមិនទោះចិត្តដល់ហើយកុំនៅក្រងឯកតាឆាប់យកទៅស្រោចស្រពខ្វាច់ក្រៃមានទុកភ័យដល់មហានគរនេះទេក្រាបទូលព្រះអង្គម្ចាស់បងរបស់ក៏ព្រះស្វាមីថ្ងៃណាទៅបាត់ជាខ្លាចជាមនុស្សម្នានឹងគេម្ចាស់អូនសេរីវងដោយសារតែម្ចាស់បងរបស់ប្អូនចង់ជួយអាយុជីវិតឲ្យអូនដឹងខ្លួនខ្លាចជាមនុស្សធម្មតា
បងសុកចិត្តលះបងរិទ្ធិបុត្រីដែលជាដំណក់ឈាមតែម្អងឯងដើម្បីយកមកស្រោចស្រង់លើរូបរាងកាយរបស់ប្អូនព្រះស្វាមីព្រះអង្គកាត់ព្រះតីណាស់តម្រាំនឹងធ្វើចិត្តសម្រាប់បុត្រីរបស់ខ្លួនឯងបានសុំទោសបើបងមកធ្វើយ៉ាងនេះទេមិនសម្រាប់ដូចបងមកតែបើសិនជាបងធ្វើហើយមិនបានសម្រាប់វិញនោះអូនអត់ទោសដល់ចំពោះបងបងនឹងសាងទុក្ខព្រោះអស់មួយជីវិតឥឡូវនេះកុំឲ្យហួសពេលវេលាហូចឲ្យបងមកទេវតាអរិយអ្នកតាថែរក្សាទឹកដីអ្នកត្រង់មកបត់បារមីតូចធំគ្រប់ទិសទាំង8បើសិនណាជាលោហិតនៃកូនស្រីរបស់ខ្ញុំសោចស្រប់ទៅលើស្រីវងដែលត្រូវជាអនុជរបស់ខ្ញុំកាលណា
ហើយនឹងរស់រៀនមានជីវិតឡើងវិញនោះខ្ញុំនឹងសូមប្រាថ្នាធ្វើបុណ្យឲ្យកូនរបស់ខ្ញុំក្នុងទីព្រៃនោះ10ជប់10ថ្ងៃហើយនឹងធ្វើបុណ្យនៅក្នុងរងរាជវាំងនេះមួយសប្តាហ៍ដើម្បីតបស្នងសងគុណដល់បិតាប្រមាតាព្រមទាំងពូជពងឆារ្យវងរបស់ខ្ញុំដូច្នោះសូមលោកប្រុសប្រទាននៃបារមីស័ក្តិសិទ្ធិស្រោចហើយកាលណាសូមឲ្យរស់រៀនខ្លាចទៅជាមនុស្សធម្មតាដូចតែក្រីក្នុងផងប្រាថ្នាអើយលោកអីតោះព្រះស្វាមីព្រះស្វាមីព្រះអង្គនឹងប្រកាសហើយហើយព្រះស្វាមីអូននឹងប្រកាសហើយមែនទេអូល្អណាស់បងភ័យបងភ័យណាស់អាយដឹងទេកាឯងរស់រៀនមានជីវិតឡើងវិញនេះអូនអើយបងបានធ្វើពលិកម្មរាជបុត្រីរបស់បងដើម្បីយករហិតយកមកប្រោចប្រក់ព្រំចំពោះអូនឲ្យអូនរស់រៀនមានជីវិតវិញណាទូប្របកុំជាខ្ញុំខ្លាចទៅជាផ្ទាំងសិលាហើយបានលោហិតម្ចាស់ក្មួយយកមកស្រោចលើលោករាងកាយរបស់ទូប្រាប់អង្គមមែនទេក្រាបទូលមិនខុសទេម្ចាស់បងម្ចាស់ក្មួយទូប្រាប់អង្គមនៅក្មេងខ្ចីណាចុះហត្ថបីក៏ម្ចាស់បងដាច់ចិត្តម្ល៉េះទៅឲ្យទូប្រាប់អង្គមក្រោយទៅជាចាំងសិលាអស់មួយជីវិតទៅក្រាបទូលអូនអើយទឹកដីមហានគរព្រមទាំងរាជទាំងឡាយធំណាស់បើបងមិនធ្វើយ៉ាងនេះទេគ្មានណាអាចទៅទប់ទល់ជាមួយនឹងកំហៃថ្មដាបានទេមានតែអូនមួយអង្គត់ដែលជាសះសំណត់របស់អិសីតាអាចបង្ក្រាបនៅអសរមីគ្រប់ទិសទាំង8បានដូច្នោះបងត្រូវតែធ្វើពលិកម្មកូនស្រីរបស់បងដើម្បីជីវិតអូនហើយនឹងទឹកដីរបស់យើងណាអូនណាដោយសារតែទូប្រាប់បង្គំម្នាក់ម្ចាស់បងហ៊ានលះបង់នៃរាជាបុត្រីដ៏ស្រស់ស្អាតដ៏ផូរផង់តាមបីឲ្យទូព្រះបង្គំរស់រៀនមានជីវិតម្ចាស់បងបើសិនជាទូព្រះបង្គំដឹងប្រកាសទូព្រះបង្គំមិនឲ្យម្ចាស់បងធ្វើបែបនេះទេដល់ឲ្យចុះឲ្យលើនេះអូនបានរួចរស់មានជីវិតមកជាមនុស្សលោកធម្មតាវិញហើយគុំព្រះកន្សែងសោយសោកអីពេលណាដែលរួចចប់សពពេលវេលាបងនឹងរៀបចំធ្វើឲ្យស័កសមមែនឯដែលគេបានធ្វើពលិកម្មដើម្បីអូននឹងទឹកដីរបស់យើងឯណាលោកមិនទាប់អើលោកមិនទាប់បច្ចាបងបើសិនជាទូប្រាប់បង្គំរស់រៀនមានជីវិតឡើងវិញតាហាទូប្រាប់បង្គំសិតចាក្នុងចិត្តថាក្នុងមួយជីវិតរបស់ទូប្រាប់បង្គំនឹងការពារទឹកដីបរិយនគរព្រមទាំងប្រជារាស្ត្រទាំងឡាយមិនឲ្យកើតទុក្ខមិនអើយហូបអត់ហូបឃ្លាននៅក្នុងទឹកដីរបស់យើងនោះទេក្រាបទូលសូមម្ចាស់បងទុកព្រះហត្ថីចំពោះទូប្រាប់បង្គំចោះបងសុំអូនមួយយ៉ាងពេលណាចប់ព្រះរាជកិច្ចហើយបងនឹងសុំធ្វើជាព្រះច